ันตีวัดทวายตือเปรสรีรอดนะยស្រីកាឡាក្បូក្បាច់ញើយរាច់ចាដនដប់ហាត់ព្រះអង្គអើយភង្គេស្ដាច់ញើយយគំនាងអើយណាបាលាំងរត់ឆ្លងយល់កំណាតសត្វសត្វណាយាយអាមងណាហើយនេះក៏ការ
ai ឡោមស្លឹកងើយស្លឹកត្រសុំត្រងើយនៅមេឃមៀងបបិទ្ធិរីសំនុំខ្ញុំមើយាយសាងសុna hai prathna akat som chot ne haiចំហត់ធាត់សាប់មើយយរៀងដល់លើយណានេះពេលណោ